បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់បងប្អូនដែលទន្ទឹងរង់ចាំវត្តមានរបស់ Toyota BZ3 បាទឥឡូវគឺយើងបានមកដល់ហើយបងប្អូនទាំងអស់គ្នាបាទមិនមែនមួយទេគឺដល់ទៅ3គ្រឿងបងប្អូនទាំងអស់គ្នាបាទហើយសម្រាប់រូបរាងវានៅខាងក្រៅគឺស្អាតមែនតើបងប្អូនទាំងអស់គ្នាបាទគឺស្អាតជាងក្នុងរូបថតទៀតបាទបងប្អូនអាចអញ្ជើញមើលផ្ទាល់បានបាទយើងមាន3គ្រឿងបាទជាប្រភេទ Premium បាទហើយសម្រាប់ប្រភេទ Full Option របស់វាគឺវាប្រើគុជ3ទេបងប្អូនទាំងអស់គ្នាបាទមិនមែនគុជតែមួយទេគឺស្អាតមែនតើបងប្អូនទាំងអស់គ្នាបាទជាប្រភេទឡានអគ្គិសនីដែលបងប្អូនអាចបើកបរបានចម្ងាយ616គីឡូម៉ែត្របាទ long range ឥឡូវខ្ញុំឲ្យបងប្អូនមើលរូបរាងពីខាងក្រៅមកជុំសិនចាំខ្ញុំបង្ហាញពីខាងក្នុងបាទហើយស្ទប់របស់គេគឺស្អាតមែនតើបងប្អូនអ្នកនេះបាទនៅពេលដែលយើងបើកទៅគឺមកតឹងឡានតែម្ដងបាទសម្រាប់ស្ទប់របស់គេបាទ BZ3 ហើយ option វិញគឺ full ពេញទាំងអស់បងប្អូនបាទហើយឡាននេះគឺទលាយបងប្អូនបាទអើសម្រាប់បងប្អូនដែលមើលតាមតារូបបងប្អូនគិតថាឡាននេះជាតែអត់ទេគឺទលាយបាទហើយសម្រាប់កពស់របស់វាវិញកពស់របស់វាគឺប្រហែលទៅនឹង BZ4X ដែរបងប្អូនបាទបាទទ្វារនេះជាប់ឡុកបាទឡើយខ្ញុំទៅបើកអាមួយនេះវិញបងប្អូនអរគុណបាទប្រហែលបងប្អូនពីខាងក្នុងបាទខាងក្នុងគឺអត់មានប៊ូតុងអីអញ្ញាញ៉ៃទេបាទគឺការបញ្ជាផ្សេងផ្សេងគឺនៅលើអេក្រង់ទាំងអស់បាទនេះបាទអេក្រង់វាកាមេរ៉ា360បាទច្បាស់ចាស់ហើយដៃចកលរបស់គេគឺ too smooth បាទ smooth មែនតើបាទហើយចកលរបស់គេរៀងជ្រុងមកអត់មូលទេបាទអានេះការបញ្ជាអីផ្សេងផ្សេងគឺនៅលើនេះទាំងអស់បាទអានេះគេហៅស្អីគេតានេះពណ៌រស់ gold បងប្អូនអរគុណបាទហើយអានេះស្បែកបាទកៅអីស្បែកមានអសរ BZ3 ដបូលបើកបាទឡាននេះគឺតម្លៃ30,000ដុល្លារជាងបងប្អូនបាទបើសិនជាបងប្អូនចាប់អារម្មណ៍អាចតាក់ទងមកបានហើយមិនទេបងប្អូនអរគុណបាទដៃទ្វារដៃទ្វារគឺស្អាតបាទហើយខាងក្នុងគឺយើងបើកទ្វារគឺយើងចុចឡើងនេះបាទហើយខាងក្នុងទលាយបងប្អូនបាទទលាយបើកដបូលបានហើយខ្សែក្រវ៉ាត់បាទខ្សែក្រវ៉ាត់គឺមានពណ៌នេះបាទស្អាតមែនតើបាទបងប្អូនបន្តិចឡាននេះគឺមានតម្លៃ30,000ដុល្លារជាងបាទបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អីបងប្អូនអាចអញ្ជើញមកមើលផ្ទាល់បានបាទយើងមាន3គ្រឿងបាទចាស់ស្ដាយយើងមាន4-5គ្រឿងបាទគាត់ថាស្តុកនេះយើងមកតែ3ទេ Toyota BZ3 ឆ្នាំ2024បងប្អូនបាទ